แต่ก็แต่ตัวนั้นมาเข้าใจอายุชีวิตต่อมนุษย์ก็ทราบจากในช่วงการจะออกดอกบุญเนี่ยหายแก่ยุคปัจจุบันนะคือออกดอกบุญเนี่ยหายបាទទស្សនិកជនដែលកំពុងទស្សនាការផ្សាយបន្តផ្ទាល់របស់ Post TV និង Post Media បាទគឺវត្តមាននៃជនជាតិចិនដែលបើបរដោយជនជាតិចិនបាទដែលអាម៉ាក់នេះ iPad ស្រីជំនឿបាទទស្សនិកជនដែលមានផ្លាក់លេខបាទភ្នំពេញបាទ 2AV2799បាទដែលជាបើកបោដោយជនជាតិចិនបាទបានជួបគ្រោះថ្នាក់អចរាចរណ៍បណ្ដាលឲ្យបាទបរិសុទ្ធម្នាក់ដែលជាម្ចាស់ម៉ូតូនេះគឺបានស្លាប់បាត់បង់ជីវិតយ៉ាងអនាធមតែម្ដងបាទទស្សនិកជនដែលកំពុងទស្សនាបាទហើយសពត្រូវបានឃ្លាតឆ្ងាយបាទចេញអូសចេញពីកន្លែងកើតហេតុហ្នឹងប្រហែលជា100ម៉ែត្រហើយរថយន្តក៏បានផ្លោបាទអូសបាទម៉ូតូ PCX ណាបាទម៉ូតូ PCX បណ្ដាលឲ្យជួបរងគ្រោះបានស្លាប់បាត់បង់ជីវិតយ៉ាងអនាធមតែម្ដងដល់ឡែកបាទសម្រាប់ត្រកងរថយន្តបាទនៅកន្លែងកើតហេតុត្រកងរថយន្តគឺនៅតែបាទអ្នករួមដំណើរបាទដែលជាជនជាតិចិនហើយគាត់ព្យាយាមយកអីមកបាំងមុខរបស់យកដៃមកបាំងមុខរបស់គាត់បាទក្នុងការធ្វើដំណើរអីចឹងណាបាទហើយអស់ហើយវាអត់ដល់ណាណាផងគឺប្រទេសមកហើយបាទទស្សនិកជនឯកំពុងទស្សនាឥឡូវនេះគឺទីតាំងនៅកន្លែងកាត់ហេតុហើយគាត់ស្លាប់ណាជនរងគ្រោះស្លាប់ណានៅព្រោះទៅព្រោះងាកមាញ់ឥឡូវបាទទស្សនជនដែលជាស្រ័យផងបាទសម្រាប់ការផ្សាយហើយជួយแชร์បន្តដើម្បីរកសាច់ញាតិនៃជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតបាទគាត់ជិះម៉ូតូមក PCX ហ៎ណាបាទគាត់នៅភ្នំពេញតែឥឡូវតោះតែញ៉ាំមកសាមគឺថាគាត់បែកខ្ទេចអស់អូវ័យមកគាត់ប្រហែលជាប្រហែលមើលទៅមិញមានតាញ៉ាំដូច30ជាងណាគាត់នៅភ្នំពេញយើងហ្នឹងទេហ៎ផ្ទះដូចនៅខាងខាងស្រុកអូហើយបុកមិនបច្ច្រះគ្នាឬមួយក៏មិនបានម៉ូតូហ្នឹងគាត់ឆ្លងវាមិនដឹងឆ្លងឬអីតែខាងកន្លែងហ្នឹងដូចស្របគ្នាទេដូចខាងហ្នឹងស្របមិនបានខូចក៏មិនដឹងខូចពីក្រោយអូលោកពូនោះនេះឃើញលោកពូមានឃើញពូនោះគាត់ឃើញណាគាត់ប្រចាំការហ្នឹងគាត់ឃើញណាបាទបាទទស្សនជនណែកំពុងទស្សនាបាទនេះគឺជាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដែលគួរឲ្យរន្ធត់មែនទែនដែលបណ្ដាលឲ្យបរិសម្នាក់បានស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុនេះតែម្ដងបាទដោយសារតែក្នុងហេតុការណ៍ខាងលើនេះគឺបាទគាត់នៅណាព្រោះខាងលីណាអូគាត់អ្នកប្រយ័ត្នទេបាទអ្នកប្រយ័ត្នពេញថ្មីប្រយ័ត្ននៅពេញថ្មីណាបាទបាទអ្នកប្រយ័ត្នបាទស្លាប់ជាប្រចាំតែម្ដងបាទទស្សនជនហើយបាទហើយជារៀងរាល់ថ្ងៃតែម្ដងបាទក្នុងហេតុការគ្រោះថ្នាក់ចរាចរណ៍បាទបាទកើតនៅថ្ងៃទី1បាទខែ1ឆ្នាំ1992បាទអ្នកដែលស្លាប់ណាអូគាត់កើត92ណា1992អញ្ចឹងគាត់ក្មេងដែរហ្នឹងអញ្ចឹងណាបាទគាត់ជិះម៉ូតូមកអីពូបាទឈ្មោះថោលីណាប្រភេទម៉ូតូរបស់គាត់គឺ PCX អូគាត់សបាទបាទឥឡូវនេះគឺម្ចាស់ម៉ូតូនេះគឺតែបានស្លាប់បាត់ទៅហើយបាទស្លាប់យ៉ាងណាខំខ្លាំងមែនទែនទេអែរឺភេទវាមិនមែនអែរឺទេវាអត់លើលើចំនួនពូលេអីអរឺដាក់ទៅប្លុកមកអញ្ចឹងគ្រូហ្នឹងណាអីប៉ុណ្ណឹងមានអីមើលអត់ទៅគ្នាបាទឥឡូវគឺសមត្ថកិច្ចបាទសមត្ថកិច្ចលើកមកដល់ហើយណាបាទជំនាញចរាចរណ៍ក្រុងបាទដើម្បីឲ្យចុះមកពិនិត្យបាទខ្លួនទៅនៅទីតាំងនៅខាងលើហ្នឹងបាទទីតាំងនៅតាមបណ្ដោយផ្លូវលោកងាមមករធីដែលស្ថិតនៅក្នុងសង្កាត់ទួលសង្កែទី2បាទខណ្ឌរិស័យកៅបាទរាជធានីភ្នំពេញបាទក្នុងហេតុការគ្រោះថ្នាក់ចរាចរណ៍ដែលបានកើតឡើងបណ្ដាលឲ្យបរិសម្នាក់បានស្លាប់
บาบัดบองชีวิตยางอนาคตนี่จะมาดองบาตุนชนบาหายโจรมาสาวสไตล์จมปูรูปเพียบแต่บานกาลางในขนมหัดกาคุณนะจะราจอคาเลนี่ให้ยังนะลูกเนี่ยบานเคยหายบาคือทานเพียบหนึ่งรูปเพียบบาคือตัดเพียบแต่ในกลายการหายนิดตัวบาบาตุนชนสลับมาอย่างมือบางอย่างตื่นตาแต่มาดองเป็นแบบบาคนมีการสลับแต่มาดองเมื่อไผ่ยังเมื่อแต่จิตโออะไรต่างๆเกี่ยงบัจจิเสพต่อประมาณตุนชนบัจจุนองครูบาลสลับบัดบองจิตบุตรหายบัดในขนมหัดการหัดติดตั้งนี่คือเนตามมาดอยพลอยมองรถที่บัดสัตว์ต่างสังกัดตัวสังกัยตีบัดถ้าในขนมสังกัดตัวสังกัยตีตีปีบักคันในสายการิตรมเป็นบาดอยบรมเนี่ยบานสลับบาบัดบองชีวิตหายตุสจุนไอ้ตุกงรจุนนี่ก็รจุจุนจิตจันผองบาตุนจุนไอ้บาเมื่อเคยแต่ในสถานะเพียบบาดังเจนไอ้ขมายขมายจันอัดดังอัดดังเลยเนอะบาหนูกอดไอ้กงไอ้กอดเนี่ยกูรู้หนูนะอัดดังไอ้เมียนปีเนี่ยเมียนปีเนี่ยนะบาบาไอ้เนี่ยดังท่าอย่างมายี่อัดดังเนี่ยจะบ้าบาปัญญายื่นก็ประชามุกกอดบาปัญญาสันนั้นนะกอดเปะมาหายบาดยืมมันอาจจะประจังไอ้ช่างบ้านนี้หรือช่วยจีสไลฟ์เขาบาให้ที่ตั้งนี่เขียวส้มบะเจี๊ยจูนจากการเป็นประตูเตะประจุนตามมันเราอย่าพลื้อบาหารบอลลูกออกยามงฤทธิ์บาทัดนักนองสังกัดตู้สังกัดที่ปีคันหรือใส่กายดีตรีมุ่งเป็นบาดอยจูนองครูบาสลับปัดบองให้ชีวิตเฮาบาเจ้ารวมสองสไตล์จมปูจูนองครูพอบาបាទតែលេខ15ផ្លូវលំបាយ៉ាផ្ទះលេខ15ណាបាទសកាត់ភ្នំពេញថ្មីខាងតែអូជួយនរគ្រូនៅភ្នំពេញថ្មីទេគាត់ជិះម៉ូតូមកអីពូដល់ហើយបាទមក PCX អូឥឡូវយើងទៅមើលម៉ូតូរបស់ជួយនរគ្រូបន្តិចណាទូនជនបាទតែគាត់ជិះម៉ូតូមក PCX បាទបានស្លាប់បាត់បង់ជីវិតទៅបាទហើយនេះគាត់អាយផាតជួយជនបាទសេរីទំនើបមែនតើហើយគាត់បានបើកបោដល់ជនជាតិចិនបាទឥឡូវយើងទៅមើលជួយនរគ្រូដែលបានស្លាប់បាត់បង់ជីវិតនេះមុននេះមិនតិចបាទក្នុងហេតុការណ៍ខាងលើនេះបាទប្រិមត្តទូទះស្នជនណែកំពុងទស្សនាបាទជួយแชร์បន្តដើម្បីស្វែងរកសាច់ញាតិក្រោយពីបុកហើយហ្នឹងគឺរជនខាងលើនេះគឺព្យាយាមបើកចេញពីកន្លែងការហាយប្រមាណជាបាទឆ្ងាយដែរបាទខ្ទង់ចន្លោះ100ម៉ែត្រហើយបាទបានរជននេះគឺ